សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមេជ្រូកកាត់កូនពេលយប់ណាបងប្អូនអរគ្នាឥឡូវនោះអ្នកថតនេះគួយថតអត់មែនជួយថតនេះកូនទី2កាត់កូនដំបងដំបងឡើយតែសិនជាយើងនេះអ្នកខាងនោះក៏វាក៏យ៉ាងនោះអូចង់និយាយពីរបៀបអឺឯងនិយាយទៅចង់ចែករំលែកពីការ មេជ្រូកចំពោះកាត់កូនអានេះកូនទី1នេះនៅក្នុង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  នៅក្នុងកត្រកសម្ភារៈដែលយើងអាចត្រៀមមុនកាត់កូនអឺដំបងឡើយអាចជាទ្រុងនេះមួយមកបើបើផ្ទះយើងល្ងិតមានទិលមួយទៀតមកបងប្អូនអរគ្នាបន្ទាប់មកទៀតយើងមានថ្នាំថនសូវច្បាស់ទេតែពវល់ថ្នាំយើងតិចមេនេះ ថ្នាំនេះមួយមកត្រៀមទូកាល់ស្យូម B12 ដើម្បីចាក់អោយជ្រូករបស់យើងអានេះចាក់ដើម្បីបើកស្បូនក៏មិន ណា អា B12 នេះជាកម្លាំង ឡើង នឹងកម្លាំងហើយនឹងថ្នាំបើកស្បូនមួយទៀតហើយណាថ្នាំបើកស្បូនមួយទៀតនេះណា នេះ អានោះចាក់ពេលណា កើតដងកើតមួយ ពីកើតបានមួយពីកើតបានមួយយើងចាក់អុកស៊ីតូស៊ីនម៉ាន់សេសេជ្រូកធំចាស់ 3 cc 3 cc តែវាកើតមួយណាកើតបានមួយហើយចាំយើងអឺអឺល្មិចចា សោយភ្លុកភ្លុះ មិនភ្លុំតិចវាពេលកើតបានមួយបានយើងចាក់ ទៅចាក់ តែមកទៀតជ្រូកយើងនិយាយទៅមុនកើតកូនជ្រូករបស់យើងគឺវាត្រៀមកើតកូនមានន័យថាវាឈឺពណ៌តែទេណាណាហើយបន្តមកទៀតសម្រាប់ដែលយើងត្រូវការគឺនំកត្រៃហើយនឹងអំបោះតែអំបោះនោះបើអត់ចាំបាច់ទេយើងមិនដាក់ក៏បានដែរយើងមិនចង់ក៏បានដែរហើយ និយាយដល់កខ្ញុំនិយាយធម្មតាធម្មតាទេមិនមែនជាអ្នកបច្ចេកទេសអឺបកែណាស់ណាទេប៉ុន្តែយុទ្ធសាស្ត្រសម័យសម័យនេះគឺពួកខ្ញុំបង្កើតជួយមិនមែនពួកខ្ញុំទេប៉ុន្តែខ្ញុំអ្នកបង្កើតខ្ញុំមិនដែលសូវអ្នកបង្កើតទេហើយនៅពេលដែលយើងបង្កើតកូនជ្រូកគឺយើងមានកត្រៃកាត់ថ្មិញឆ្នាំពីរមុខនេះហើយនឹងកច្រែងហើយនឹងកម្មាសម្រាប់យើងតែប៉ុណ្ណេះបានហើយបងប្អូនគ្នាហើយមួយទៀតគឺត្រូវសម្អាតកន្លែង ដែលវាកើតកូននឹងឲ្យស្អាតមកគឺបានហើយឥឡូវចាប់ផ្ដើម ដោយសារវាក្រកើតទៅវាខ្សោយវិធីសាស្ត្រសង្គ្រោះអានឹងធ្វើម៉េចចាំមើលជាក់ស្ដែងហើយវីដេអូខ្ញុំ អត់ធ្វើមិន អានឹងធ្វើម៉េចនេះចាំមើលតិចទៀតក្រែងលូវាមានកម្លាំងមកវិញទៅវារស់មកវិញណាOK បងប្អូនអរគ្នាសម្រាប់វីដេអូធម្មតាធម្មតាសាមញ្ញរបស់យើងអឺមានតែប៉ុណ្ណេះឯងបងប្អូនអរគ្នាបើសិនជាបងប្អូនអឺអ្នកដែលរៀនទៅថ្មីថ្មីណានិយាយទៅខ្ញុំនិយាយនោះមិនសូវអស់មិនសូវបោះក្បាលណានទេហើយបើសិនជាបងប្អូនថ្មីថ្មីអ្នកដែលអត់ទាន់មានតែទើបចាប់ផ្ដើមរៀនចឹងធ្វើមេពូជអី អាចធ្វើដូចខ្ញុំបាននេះក្នុងនេះមានកម្មាពុះគូមួយខាងក្រៅមានកម្មាមួយអាក្នុងនេះយើងទុកសម្រាប់ត្រកកូនរបស់យើងនេះណាហើយអាក្រៅនេះគឺយើងទុកសម្រាប់ជូនពេលកូនកាត់មកជូតមាត់ជូតច្រមុះវាមកជួយមើលវានិយាយថែវាហើយឥឡូវគឺពេលយប់ណាកាត់កូនមិនពេលថ្ងៃអានេះដាក់បាពេលអាចដាក់បច្រាស់ដាក់បាពេលយប់កាត់ថ្ងៃដាក់បាពេលថ្ងៃកាត់ជប់OK បងប្អូនវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះឯងអរគុណច្រើនបងប្អូនវីដេអូចែករំលែកនិយាយទៅមួយឆ្នាំចេញម្ដងអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំអរគុណ។